សួស្តីលោកអ្នកទាំងអស់គ្នាថ្ងៃនេះយើងត្រឡប់មកវិញជួបគ្នាម្ដងទៀតដើម្បីបកស្រាយពីចម្ងល់ខ្លះខ្លះរបស់មនុស្សយើងដឹងប្រកាសថាជំនឿទៅលើព្រះយេស៊ូវគ្រីស្ទគឺជាជំនឿមួយដែលពិតប្រាកដជាជំនឿមួយដែលនាំមកនូវការសង្គ្រោះពេលណាដែលមនុស្សម្នាក់បានជឿទៅលើព្រះយេស៊ូវគ្រីស្ទព្រះអង្គបានរាប់គេជាមនុស្សដែលសុចរិតព្រះអង្គបានប្រទានសេចក្តីសង្គ្រោះទៅដល់ជីវិតរបស់គេដោយសារតែគេសម្រេចចិត្តថាជឿលើព្រះយេស៊ូវគ្រីស្ទក៏ប៉ុន្តែវាមិនមែនត្រឹមតែសេចក្តីសង្គ្រោះដែលព្រះអង្គប្រទានសម្រាប់ជីវិតរបស់គេប៉ុណ្ណោះទេតែព្រះអង្គក៏ប្រទានឲ្យគេទទួលបាននូវការអស្ចារ្យនៅក្នុងជីវិតរបស់គេសមត្ថភាពនៅក្នុងការធ្វើកិច្ចការជាច្រើនដែលមាននៅក្នុងជីវិតរបស់គេនិងព្រះពររបស់ព្រះជាម្ចាស់ចាក់បង្ហូរចូលទៅក្នុងជីវិតរបស់គេថ្ងៃនេះយើងចង់និយាយអំពីជំនឿមួយដែលយើងហៅថាជំនឿដ៏រស់ថាតើជំនឿដែលរស់នោះជំនឿដែលមានជីវិតនោះតើជាជំនឿបែបណាហេតុនេះហើយបានជាខ្ញុំសូមប្រាប់អ្នករាល់គ្នាថាអ្វីអ្វីក៏ដោយឲ្យតែអ្នករាល់គ្នាអធិដ្ឋានសូមចូលជឿថាអ្នករាល់គ្នាបានទទួលហើយនោះព្រះជាម្ចាស់នឹងប្រទានឲ្យអ្នករាល់គ្នាពុំខានក្នុងក្របបទកំពីបានចែងយ៉ាងច្បាស់ថាពេលដែលយើងអធិដ្ឋានដើម្បីឲ្យការអស្ចារ្យរបស់ព្រះជាម្ចាស់ឬដើម្បីឲ្យសំណូមពររបស់យើងបានសម្រេចគឺត្រូវតែមានរួមជាមួយនឹងចិត្តដែលជឿដូច្នេះការអធិដ្ឋានរួមជាមួយនឹងចិត្តដែលជឿទៅលើព្រះជាម្ចាស់ថាព្រះអង្គនឹងធ្វើកិច្ចការនោះនៅក្នុងជីវិតរបស់យើងការទាំងនោះនឹងបានសម្រេចនៅក្នុងជីវិតរបស់យើងផ្ទាល់បើយើងមិនមានជំនឿទោះបីជាយើងខំប្រឹងអធិដ្ឋានខំប្រឹងស្វែងរកខំប្រឹងទូលអង្វរប៉ុន្តែការអស្ចារ្យនឹងមិនកើតមាននៅក្នុងជីវិតរបស់យើងទេការអស្ចារ្យកើតមានតាមរយៈជំនឿដែលយើងមានចំពោះព្រះជាម្ចាស់យើងមើលអំពីរឿងមួយដែលមាននៅក្នុងសភៅម៉ាថាយចំពុកទី17ខ14រហូតទៅដល់ខទី21ក្នុងរឿងនោះនិយាយអំពីបរមម្នាក់ចូលទៅរកព្រះយេស៊ូវគ្រីស្ទហើយសុំការប្រណីសន្តោសពីព្រះអង្គដោយសារតែគាត់ឃើញអំពីការជឿចាប់របស់កូនគាត់ខ្លាំងពេកគាត់មានចិត្តជឿចាប់ព្រោះគាត់ជាឪពុកដូច្នេះគាត់ចូលទៅរកព្រះយេស៊ូវគ្រីស្ទហើយទូលព្រះអង្គថាលោកម្ចាស់អើយសូមលោកអាណិតមេត្តាកូនប្រុសរបស់ខ្ញុំប្របាទផងវាឈួតជ្រូកបណ្ដាលឲ្យវាឈឺចុកចាប់ខ្លាំងណាស់វាដួលទៅក្នុងភ្លើងនិងធ្លាក់ទឹកជាញឹកញាប់ដូច្នេះពេលដែលបរិសនោះឃើញអំពីការឈឺចាប់របស់កូនរបស់លោកផ្ទាល់លោកក៏មានការឈឺចាប់នៅក្នុងជីវិតដែរលោកចង់ឲ្យចូលទៅជួបព្រះយេស៊ូវគ្រីស្ទចង់ឲ្យព្រះយេស៊ូវគ្រីស្ទបានប្រោសកូនលោកឲ្យបានជាពីការឈឺចាប់នោះឯងពីព្រោះមិនមែនគ្រាន់តែកូនលោកទៅរងនៅការឈឺចាប់ប៉ុណ្ណោះទេតែលោកខ្លួនឯងក៏រងនៅការឈឺចាប់រួមជាមួយនឹងកូនដែរលោកបានប្រាប់ទៅព្រះយេស៊ូវថាខ្ញុំបានទៅរកសិស្សរបស់លោកដែរតែពួកគេមើលវាមិនជាទេដូច្នេះមុនពេលដែលបរិសនោះចូលមករកព្រះយេស៊ូវគ្រីស្ទបរិសនោះបានទៅជួបសិស្សរបស់ព្រះអង្គប៉ុន្តែសិស្សព្រះអង្គមិនអាចដេញអារក្សឬក៏ប្រោសអ្នកនោះឲ្យបានជាពីជំងឺទេដូច្នេះលោកក៏សម្រេចចិត្តថាមករកព្រះយេស៊ូវគ្រីស្ទផ្ទាល់នៅក្នុងខទី18បានចែងថាបន្ទាប់មកព្រះយេស៊ូវមានព្រះបន្ទូលគម្រាមអារក្សក៏ចេញហើយក្មេងនោះបានជាតាំងពីពេលនោះមកដូច្នេះនៅក្នុងក្មេងនោះមានអារក្ស
ប៉ុន្តែសិស្សរបស់ព្រះយេស៊ូវគ្រីស្ទមិនអាចដេញអរិយនោះចេញទេព្រះយេស៊ូវគ្រីស្ទគំរាមតរិយហើយអរិយនោះក៏ចេញពីក្មេងនោះសិស្សព្រះរបស់ព្រះយេស៊ូវគ្រីស្ទឆ្ងល់យ៉ាងខ្លាំងមូលហេតុអីបានជាគេទាំងអស់គ្នាមិនអាចដេញអរិយនោះចេញហេតុអីក៏ព្រះយេស៊ូវគ្រីស្ទទ្រង់បានដេញអរិយចេញពីក្មេងនោះគ្រាន់តែមានព្រះបន្ទូលតែពីបីម៉ាត់អរិយភ័យហើយចាក់ចេញពីក្មេងនោះឯងពេលដែលនៅស្ងាត់សិស្សព្រះអង្គសួរទៅព្រះអង្គគេទូលព្រះអង្គថាហេតុអ្វីបានជាយើងខ្ញុំពុំអាចដេញអរិយនោះបានគេចង់ដឹងថាមូលហេតុអីបានជាគេមិនអាចដេញអរិយនោះបានហេតុអីបានជាព្រះយេស៊ូវដេញបានហេតុអីបានជាគេដេញមិនបានយើងស្ដាប់មើលនៅអ្វីដែលជាចម្លើយរបស់ព្រះយេស៊ូវគ្រីស្ទព្រះអង្គមានព្រះបន្ទូលតបទៅគេថាមកពីអ្នករាល់គ្នាមានជំនឿតិចពេកព្រះអង្គថាអ្នកឯងមានជំនឿតិចចឹងហើយបានជាអ្នកមិនអាចដេញអរិយនោះឲ្យចេញពីក្មេងនោះបានព្រះយេស៊ូវមានព្រះបន្ទូលតទៀតថាខ្ញុំសម្ប្រាប់អ្នករាល់គ្នាឲ្យដឹងច្បាស់ថាបើអ្នករាល់គ្នាមានជំនឿប៉ុនក្រពូចមួយដល់ឥតអ្នករាល់គ្នានឹងបញ្ជាទៅភ្នំនោះថាចេញពីទីនេះទៅនៅកន្លែងផ្សេងទៀតទៅភ្នំមុខជាធ្វើតាមពាក្យអ្នករាល់គ្នាមិនខានត្បិតគ្មានការអ្វីដែលអ្នករាល់គ្នាធ្វើមិនកើតនោះឡើយដូច្នេះព្រះយេស៊ូវថាអ្នកបើអ្នកមានជំនឿតូចប៉ុនក្រពូចមួយដល់ឥតពីលើព្រះអង្គមានព្រះបន្ទូលថាមកពីអ្នករាល់គ្នាមានជំនឿតិចពេកតែឥឡូវព្រះអង្គមានព្រះបន្ទូលថាកាន់តែមានជំនឿតូចប៉ុនក្រពូចមួយដល់ឥតអ្នកអាចធ្វើឲ្យភ្នំនោះរើបានហេតុអីបានជាជំនឿតិចមិនអាចដេញអរិយចេញចុះជំនឿក្រពូចប៉ុនក្រពូចមួយដែលតូចអាចដេញអរិយចេញឬក៏អាចរើភ្នំចេញបានព្រះអង្គចង់ប្រាប់ពួកគេថាពួកគេគួរតែមានជំនឿដែលមានជីវិតនៅក្នុងនោះឯងជំនឿដែលមានជីវិតនោះជំនឿដែលចម្រើនឡើងមិនគួរណាជាជំនឿមួយក្រំតែជាជំនឿដ៏តូចដែលមិនចម្រើនឡើងនោះទេតែជាជំនឿដែលចម្រើនឡើងនៅពេលដែលគេឃើញការអស្ចារ្យជំនឿរបស់គេកាន់តែខ្លាំងទៅនៅពេលដែលគេជួបនឹងបញ្ហាហើយគេដោះស្រាយបញ្ហានោះជំនឿរបស់គេកាន់តែរឹងមាំទៅដូច្នេះព្រះអង្គបានមានព្រះបន្ទូលថាគេគួរតែមានជំនឿប៉ុនក្រពូចមួយដែលតូចពីព្រោះក៏ពូជមានជីវិតដែលនៅក្នុងនោះឯងនៅពេលដែលយើងដាក់ចូលទៅក្នុងដីវានឹងចាប់ផ្ដើមដុះឡើងហើយជារុក្ខជាតិមួយដ៏ធំវាមិនមែនគ្រាន់តែនៅក្របពូជជារៀងរហូតនោះទេតែវានឹងដុះធំឡើងព្រះអង្គចង់ឲ្យជំនឿរបស់យើងគឺជាជំនឿដែលមានជីវិតជំនឿដែលដូចក្របពូជដែលតូចនោះឯងកុំគ្រាន់តែមានជំនឿដ៏តូចដ៏តិចហើយមិនអាចចម្រើនឡើងបានតែមានជំនឿដូចក្រពើពូជដែលតូចដែលមានជីវិតនៅក្នុងនោះហើយអាចចម្រើនឡើងធំទៅធំទៅធំទៅអាចទាញការអស្ចារ្យពីព្រះដើម្បីឲ្យជំនឿរបស់យើងកាន់តែធំទៅកាន់តែរឹងមាំទៅកាន់តែខ្លាំងទៅជំនឿបែបនោះគឺជាជំនឿដែលធ្វើឲ្យការអស្ចារ្យកើតមានឡើងប៉ុន្តែយើងទាំងអស់គ្នាមានបញ្ហាជាច្រើនដែលរឹបរួតនៅក្នុងជីវិតរបស់យើងមុនពេលដែលយើងទទួលស្គាល់ព្រះយើងដើរនៅក្នុងផ្លូវរបស់យើងយើងដើរនៅក្នុងចិត្តគំនិតរបស់យើងយើងដើរនៅក្នុងតាមយើងដើរតាមរបៀបលោកីយ៍នេះដូច្នេះវានៅតែរឹបរួតនៅក្នុងជីវិតរបស់យើងដែលធ្វើមិនឲ្យជំនឿរបស់យើងអាចដុះនៅក្នុងជីវិតរបស់យើងវាគ្រាន់តែជាជំនឿមួយដ៏តូចតែវាមិនអាចដុះធំធាត់ឡើងបាន
ដោយការទាំងអស់នោះបានរារាំងដោយចិត្តគំនិតយើងបានរារាំងដោយការសង្ស័យបានរារាំងអញ្ចឹងហើយបានជានៅក្នុងសភៅអេពីសូតចំពុកទី6ខទី11បានចែងថាត្រូវប្រដាប់ខ្លួនដោយគ្រឿងស្ថាវុធទាំងប៉ុន្មានរបស់ព្រះជាម្ចាស់ដើម្បីអាចតយុទ្ធតតាំងនឹងកលល្បិចរបស់មារត្រូវយកគ្រឿងស្ថាវុធរបស់ព្រះមករៀបចំមកដាក់នៅលើខ្លួនដើម្បីឲ្យយើងអាចទប់នឹងកលល្បិចរបស់មារកុំឲ្យមារចាប់ផ្ដើមមកហើយរារាំងចិត្តគំនិតរបស់យើងមិនឲ្យជំនឿរបស់យើងចម្រើនឡើងយើងត្រូវចម្រើនឡើងនៅក្នុងព្រះគុណរបស់ព្រះជាម្ចាស់ឲ្យជំនឿរបស់យើងចម្រើនឡើងនៅក្នុងព្រះគុណរបស់ព្រះជាម្ចាស់ក្នុងព្រះហឫទ័យប្រណីសណ្ដោសរបស់ព្រះជាម្ចាស់និងក្នុងការស្គាល់ព្រះអង្គឲ្យកាន់តែច្បាស់ពេលណាដែលយើងជំនឿរបស់យើងចម្រើនឡើងនៅក្នុងព្រះហឫទ័យប្រណីសណ្ដោសរបស់ព្រះជាម្ចាស់ពេលនោះហើយដែលយើងកាន់តែស្គាល់ព្រះជាម្ចាស់កាន់តែខ្លាំងឡើងជួនកាលយើងភ្លេចគិតថាតើគ្រាន់តែជឿនឹងឃើញការអស្ចារ្យកើតមាននៅក្នុងជីវិតរបស់យើងវាត្រឹមត្រូវប៉ុន្តែការអស្ចារ្យទាំងអស់នោះគឺកើតឡើងដោយសារតែព្រះគុណរបស់ព្រះជាម្ចាស់មាននៅក្នុងជីវិតរបស់យើងដើម្បីឲ្យជំនឿរបស់យើងកាន់តែរឹងមាំឡើងដើម្បីឲ្យយើងកាន់តែស្គាល់ព្រះជាម្ចាស់កាន់តែច្បាស់លាស់នៅក្នុងជីវិតរបស់យើងដូចដែលនៅក្នុងសភៅពេត្រុសចំពុកខ្សែទី2ចំពុក3ខទី18បានចែងថាផ្ទុយទៅវិញសូមបងប្អូនបានចម្រើនឡើងក្នុងព្រះគុណនិងការស្គាល់ព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់និងជាព្រះសង្គ្រោះរបស់យើងឲ្យកាន់តែខ្លាំងឡើងខ្លាំងឡើងសូមលើកដំកើងសេរីរុងរឿងរបស់ព្រះអង្គនៅពេលឥឡូវនេះព្រមទាំងរហូតដល់អស់កលជានិច្ចតរៀងទៅដូច្នេះឲ្យយើងបានចម្រើនឡើងក្នុងព្រះគុណនៃព្រះជាម្ចាស់ជំនឿរបស់យើងអាចធ្វើឲ្យព្រះគុណរបស់ព្រះបានហូរចូលមកក្នុងជីវិតរបស់យើងធ្វើឲ្យការអស្ចារ្យបានកើតមានឡើងយើងមិនសមនឹងទទួលការទាំងអស់នោះទេប៉ុន្តែដោយសារតែប្រហាតីប្រណីសណ្ដោសរបស់ព្រះជាម្ចាស់បានហូរចូលមកក្នុងជីវិតរបស់យើងពេលដែលប្រហាតីរបស់ព្រះអង្គហូរចូលមកក្នុងជីវិតរបស់យើងវាបំផ្លាស់បំប្រែជីវិតរបស់យើងបំផ្លាស់បំប្រែរូបកាយដ៏ថោកទាបនេះបំផ្លាស់បំប្រែចិត្តគំនិតដ៏ថោកទាបនេះឲ្យយើងទៅជាមានចិត្តគំនិតថ្មីកាន់តែដូចព្រះយេស៊ូវគ្រីស្ទនៅក្នុងជីវិតរបស់យើងផ្ទាល់នៅក្នុងហ្វីលីបចំពុក3ខទី21បានចែងថាព្រះអង្គនឹងបំផ្លាស់បំប្រែរូបកាយដ៏ថោកទាបរបស់យើងនេះឲ្យយើងបានដូចព្រះកាយប្រកបដោយសេរីរុងរឿងរបស់ព្រះអង្គដោយឫទ្ធដោយមហិទ្ធឫទ្ធដែលធ្វើឲ្យព្រះអង្គបង្ក្រាបអ្វីៗទាំងអស់នៅក្រោមអំណាចរបស់ព្រះអង្គដូច្នេះឲ្យរូបកាយរបស់យើងនេះអាចបំផ្លាស់បំប្រែទៅជារូបកាយមួយដែលពេញទៅដោយសេរីរុងរឿងរបស់ព្រះអង្គជារូបកាយមួយដែលអាចជោគឈ្នះនៅលើអវ័យអវ័យដែលគ្រប់គ្រងនៅលើលោកីយ៍នេះជារូបកាយមួយដែលពេញទៅដោយសេរីរុងរឿងរបស់ព្រះជាម្ចាស់មិនមែនជារូបកាយដែលថោកទាបដោយដែលយើងធ្លាប់ប្រើនោះឡើយតែជារូបកាយដែលមានតម្លៃសម្រាប់ព្រះរាជាណាចក្ររបស់ព្រះពីព្រោះតែសេចក្តីស្រឡាញ់របស់ព្រះអង្គយើងអាចឈររឹងមាំយើងអាចឈរនៅក្នុងជំនឿរបស់យើងពេលណាដែលយើងសម្លឹងមើលទៅសេចក្តីស្រឡាញ់របស់ព្រះយេស៊ូវគ្រីស្ទមើលពីការដែលព្រះអង្គបានសោយទីមកុដនៅលើឈើឆ្នាំព្រះអង្គបានឈឺចាប់ជំនួសយើងតគ្នាព្រះអង្គបានរងនឹងការធ្វើទុក្ខទោសទារុណកម្មដើម្បីឲ្យយើងទាំងអស់គ្នាបានមានសេរីភាពដូច្នេះយើងមិនគួរណារស់នៅក្នុងការអាក្រក់នោះទៀតទេយើងគួរតែប្រើសេរីភាពរបស់យើងដែលព្រះជាម្ចាស់ប្រទានឲ្យនោះឲ្យសមនឹងអ្វីដែលព្រះអង្គចង់បាននៅក្នុងជីវិតរបស់យើងផ្ទាល់
នៅក្នុងសៀវភៅហេព្រើរជំពូកទី12ខទី2បានចែងថាត្រូវសម្លឹងមើលព្រះយេស៊ូវគ្រីស្ទដែលជាដើមកំណើតនៃជំនឿហើយធ្វើឲ្យជំនឿនេះកាន់តែគ្រប់លក្ខដូច្នេះត្រូវសម្លឹងមើលព្រះអង្គគឺជាដើមកំណើតជឿការដែលផ្ដល់ឲ្យយើងទាំងអស់គ្នាអាចមានជំនឿទៅលើព្រះអង្គនិងទៅលើព្រះជាម្ចាស់ឲ្យយើងទាំងអស់គ្នាអាចទទួលសេចក្តីសង្គ្រោះឲ្យយើងទាំងអស់គ្នាអាចទទួលការអស្ចារ្យមាននៅក្នុងជីវិតរបស់យើងផ្ទាល់សម្លឹងមើលទៅព្រះអង្គផ្ទាល់ដើម្បីឲ្យជំនឿរបស់យើងចាប់ផ្ដើមកាន់តែចម្រើនឡើងហើយចម្រើនរហូតដល់គ្រប់លក្ខគឺពេញពោទៅដល់ជំនឿយើងដឹងហើយថាព្រះអង្គបានលះបង់អ្វីៗទាំងអស់សម្រាប់យើងដើម្បីឲ្យយើងមានជំនឿទៅលើព្រះអង្គដើម្បីឲ្យយើងអាចទទួលបាននៅសេចក្តីសង្គ្រោះសម្រាប់ជីវិតរបស់យើងទទួលបាននៅព្រះពរសម្រាប់ជីវិតរបស់យើងផ្ទាល់គឺដោយសារតែការជឿចាក់ដោយសារតែការលះបង់របស់ព្រះអង្គផ្ទាល់សម្រាប់យើងទាំងគ្នាដូច្នេះត្រូវបង្កើននៅការស្ដាប់បង្គាប់ព្រះដោយជំនឿលោកយ៉ាកុបបានបង្ហាញថាជំនឿបើគ្មានការស្ដាប់បង្គាប់ទេក៏ជំនឿនោះមិនមែនជាជំនឿដ៏ពិតប្រាកដមកដែរដូច្នេះបើយើងទាំងគ្នាពិតជាមានជំនឿលើព្រះអង្គយើងគួរតែស្ដាប់បង្គាប់ព្រះជាម្ចាស់ពេលណាដែលយើងស្ដាប់បង្គាប់ព្រះពេលនោះហើយដែលយើងពិតជាមានព្រះជាម្ចាស់នៅក្នុងជីវិតរបស់យើងយើងពិតជាមានព្រះចេស្តារបស់ព្រះនៅក្នុងជីវិតរបស់យើងយើងពិតជាមានសេរីរុងរឿងរបស់ព្រះនៅក្នុងជីវិតរបស់យើងជំនឿត្រូវរួមជាមួយនឹងការស្ដាប់បង្គាប់ព្រះដើម្បីឲ្យមនុស្សទាំងអស់បានឃើញអំពីជំនឿដ៏ពិតប្រាកដនៅក្នុងជីវិតរបស់យើងផ្ទាល់បើយើងទាំងអស់គ្នាប្រកាសថាយើងជឿលើព្រះអង្គតែយើងរស់តាមរបៀបលោកីយ៍តាមរបៀបមនុស្សធម្មតាមនុស្សទាំងអស់ក៏មិនអាចមើលឃើញពីជំនឿដែលមាននៅក្នុងជីវិតរបស់យើងដែរគេមិនមើលឃើញពីព្រះយេស៊ូវគ្រីស្ទនៅក្នុងជីវិតរបស់យើងដែរទាល់តែយើងមានជំនឿហើយយើងរស់ស្របតាមសេចក្តីជំនឿរបស់យើងផ្ទាល់ដូច្នេះយើងនឹងបង្ហាញប្រាប់គេអំពីជីវិតនៅក្នុងព្រះយេស៊ូវគ្រីស្ទតែបើយើងរស់តាមរបៀបធម្មតារស់ដូចមនុស្សធម្មតារស់ដូចលោកីយ៍នេះមិនបង្ហាញអំពីព្រះយេស៊ូវគ្រីស្ទដែលមាននៅក្នុងជីវិតរបស់យើងនោះទេបើមិនបង្ហាញក៏គ្មានសេចក្តីសុចរិតនៅក្នុងជីវិតរបស់យើងដែរគ្មានជំនឿគ្មានសេចក្តីសច្ចរិតនៅរ៉ូមចំពុកទី1ខទី17បានចែងថាមនុស្សសច្ចរិតមានជីវិតរស់ដោយសារជំនឿដូច្នេះយើងរស់ទៅតាមជំនឿរបស់យើងផ្ទាល់រស់តាមអ្វីដែលយើងជឿគឺរស់តាមព្រះបន្ទូលរបស់ព្រះអង្គយើងជឿលើព្រះបន្ទូលរបស់ព្រះអង្គយើងជឿលើព្រះជាម្ចាស់ដូច្នេះយើងរស់ទៅតាមព្រះជាម្ចាស់យើងរស់ទៅតាមអ្វីដែលព្រះអង្គបង្គាប់យើងនៅក្នុងព្រះគម្ពីរនោះឯងនោះហើយដែលយើងហៅថាជំនឿដល់ពិតប្រាកដនៅក្នុងជីវិតរបស់យើងផ្ទាល់យើងរាល់ថ្ងៃយើងគួរបំពេញដោយព្រះបន្ទូលរបស់ព្រះអង្គនៅក្នុងជីវិតរបស់យើងដើម្បីឲ្យយើងដឹងប្រាកដថាតើយើងត្រូវធ្វើយ៉ាងណាដើម្បីឲ្យគប់ផាតីព្រះជាម្ចាស់នៅក្នុងជីវិតរបស់យើងបើគ្មានព្រះបន្ទូលក៏យើងមិនអាចធ្វើអ្វីដែលគប់ផាតីរបស់ព្រះដែរយើងថាយើងជឿត្រឹមត្រូវល្អប៉ុន្តែសូមប្រាថ្នាចង់បានព្រះបន្ទូលរបស់ព្រះអង្គដើម្បីឲ្យយើងចម្រើនឡើងនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គព្រះអង្គអាចបើកសម្ដែងនៅក្នុងជីវិតរបស់លោកអ្នកទាំងគ្នាប៉ុន្តែព្រះអង្គក៏ចង់ឲ្យលោកអ្នកទាំងគ្នាយល់អំពីព្រះបន្ទូលដែលមាននៅក្នុងកូពីនេះដែរបើលោកអ្នកអត់ដែលអានលោកអ្នកក៏ប្រហែលជាមិនយល់ដែរបើព្រះអង្គមិនចង់ឲ្យលោកអ្នកអានកូពីព្រះអង្គចង់បើកសម្ដែងនៅក្នុងជីវិតរបស់លោកអ្នកព្រះហើយជាព្រះអង្គមិនអនុញ្ញាតឲ្យមានកម្ពីនេះឡើងទេព្រះអង្គអនុញ្ញាតឲ្យមានព្រះកម្ពីឡើងពីព្រោះចង់ឲ្យយើងទាំងគ្នាសិក្សាអំពីបទកម្ពីនេះហើយអនុវត្តតាមនៅក្នុងជីវិតរបស់យើងព្រះអង្គប្រទានព្រះវិញ្ញាណឲ្យមកបំភ្លឺនៅក្នុងយើងដើម្បីបញ្ជុលយើងអំពីបទកម្ពីនេះឯងអំពីព្រះបន្ទូលរបស់ព្រះនឹងជួយយើងឲ្យយើងកាន់តែយល់ច្បាស់តាមតែច្បាស់មកពីបំណងផាតីរបស់ព្រះអង្គដូច្នេះការដែលយើងសិក្សាព្រះបន្ទូលរបស់ព្រះអង្គគឺជាការមួយដែលល្អបំផុត
ដែលជួយយើងឲ្យយើងកាន់តែយល់ច្បាស់អំពីបំណងប្រតិបព្រះជំចាស់ក្នុងការអនុវត្តតាមព្រះបន្ទូលនោះឯងពីព្រោះបរិយាជនៈចៈរបស់ព្រះគឺស្ថិតនៅក្នុងជីវិតរបស់យើងផ្ទាល់ពេលដែលមនុស្សចាប់ផ្ដើមសម្លឹងមើលយើងគឺឃើញអំពីបរិយាជរបស់ព្រះអង្គនៅក្នុងជីវិតរបស់យើងដោយសារឃើញយើងចម្រើនឡើងក្នុងព្រះអង្គឃើញយើងដើរតាដើរជាមួយព្រះអង្គដើរតាមផ្លូវរបស់ព្រះអង្គឃើញយើងធ្វើអ្វីដែលព្រះអង្គបានបង្គាប់ឲ្យយើងធ្វើដូច្នេះគេមើលឃើញអំពីជំនឿដែលមាននៅក្នុងជីវិតរបស់យើងអនុហើយដែលបង្ហាញអំពីជំនឿដ៏រੂនៅក្នុងជីវិតរបស់យើងបើយើងជឿព្រះអង្គតែយើងមិនអនុវត្តទៅតាមព្រះបន្ទូលរបស់ព្រះអង្គលោកយ៉ាកបថាជំនឿគ្មានការប្រណិប័តគ្មានការប្រព្រឹត្តល្អជំនឿនោះប្រៀបបាននឹងស្លាប់ពីព្រោះជំនឿនោះមិនបានបង្កើតផលនៅក្នុងជីវិតរបស់យើងផ្ទាល់ដោយសារតែជំនឿនោះគ្រាន់តែចេញពីមាត់តែមិនចេញពីជម្រៅចិត្តរបស់យើងផ្ទាល់ដូច្នេះមិនអាចបង្កើតផលល្អនៅក្នុងជីវិតរបស់យើងពេលដែលមនុស្សចាប់ផ្ដើមសម្លឹងមើលឃើញយើងឃើញអំពីការដែលយើងខកយើងប្រណិប័តតាមព្រះបន្ទូលរបស់ព្រះអង្គការដែលយើងដើរតាមវិធីរបស់ព្រះជំចាស់គេមើលឃើញព្រះគ្រីស្ទដែលមាននៅក្នុងជីវិតរបស់យើងពីមួយថ្ងៃទៅមួយខែគេឃើញយើងចម្រើនឡើងនៅក្នុងព្រះអង្គគេឃើញអំពីព្រះយេស៊ូវគ្រីស្ទដែលគង់នៅក្នុងជីវិតរបស់យើងគេឃើញអំពីជំនឿរបស់យើងកាន់តែចម្រើនឡើងនោះបង្ហាញថាជំនឿយើងគឺជាជំនឿដ៏ពិតប្រាកដឬក៏យើងហៅថាជំនឿដែលមានជីវិតជំនឿដែលចម្រើនឡើងអ្វីដែលអត់ជីវិតគឺមិនចម្រើនឡើងទេតែអ្វីដែលមានជីវិតនឹងចម្រើនឡើងពីមួយថ្ងៃទៅមួយថ្ងៃវានឹងចម្រើនឡើងដូច្នេះយើងត្រូវចម្រើននៅក្នុងជំនឿរបស់យើងចម្រើននៅក្នុងការប្រណិប័តន៍ព្រះចម្រើនឡើងនៅក្នុងការស្គាល់ព្រះជាម្ចាស់គឺចម្រើនឡើងនៅក្នុងព្រគុណរបស់ព្រះអង្គចម្រើនឡើងនៅក្នុងការស្គាល់ព្រះអង្គក្នុងជីវិតរបស់យើងដើម្បីឲ្យមនុស្សបានមើលឃើញអំពីព្រះយេស៊ូវគ្រីស្ទនៅក្នុងជីវិតរបស់យើងអញ្ចឹងនៅពេលដែលយើងមានព្រះអង្គនៅក្នុងជីវិតរបស់យើងពេលដែលយើងមានជំនឿដូចជាក្រពើពូជតល្អិននោះយើងអាចបញ្ជាភ្នំវានឹងអាចឬវានឹងរើចេញពីជីវិតរបស់យើងវានឹងរើចេញអំពីកន្លែងនោះទៅបញ្ហាទាំងឡាយដែលមាននៅក្នុងជីវិតរបស់យើងជនជាតិអ៊ីស្រាអែលគេដឹងយ៉ាងប្រកាសថាពេលដែលព្រះយេស៊ូវគ្រីស្ទនិយាយអំពីជំនឿគឺនិយាយអំពីទុក្ខលំបាកដែលមាននៅក្នុងជីវិតរបស់គេនិយាយអំពីការដែលសម្ពាធដែលគ្របនឹងដប់ចូលទៅក្នុងជីវិតរបស់គេការគៀបសង្កត់ដែលចូលនៅក្នុងជីវិតគេនិយាយអំពីទុក្ខសោកដែលមាននៅក្នុងជីវិតរបស់គេប៉ុន្តែពេលដែលយើងមានជំនឿដូចក្រពូចយើងអាចបញ្ជាភ្នំដែលមាននៅក្នុងជីវិតរបស់យើងបញ្ជាទុក្ខសោកបញ្ជាទុក្ខលំបាកបញ្ជាបញ្ហាទាំងឡាយដែលមានក្នុងជីវិតរបស់យើងចេញដោយនៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទហើយវានឹងរើចេញយើងនឹងឃើញអំពីផលល្អឃើញពីប្រពរឃើញអំពីការអស្ចារ្យដែលព្រះជាម្ចាស់ធ្វើនៅក្នុងជីវិតរបស់យើងពីព្រោះព្រះអង្គគឺជាព្រះដែលមានព្រះជន្មរស់ដូច្នេះត្រូវមានជំនឿដែលរស់មិនមែនជាជំនឿដែលស្លាប់សូមឲ្យព្រះជាម្ចាស់បានប្រទានពរដល់លោកអ្នកទាំងអស់គ្នាសូមឲ្យព្រះអង្គបានគង់នៅជាមួយលោកអ្នកទាំងអស់គ្នាហើយចម្រើនកម្លាំងលោកអ្នកទាំងអស់គ្នាក្នុងការស្គាល់ព្រះអង្គក្នុងការដើរតាមព្រះអង្គក្នុងការចម្រើនឡើងក្នុងព្រះអង្គរហូតដល់លោកអ្នកពេញវ័យរហូតដល់លោកអ្នកអាចរើភ្នំដល់ធំចេញពីមុខរបស់លោកអ្នកទាំងអស់គ្នាសូមព្រះប្រទានពរជួបគ្នាសប្តាហ៍ក្រោយ